បាទសូមគោរពនឹងអនុញ្ញាតបាទជំរាបសួរដល់បងប្អូនបងប្អូនបាទបាទមកពូក្រហមគឺអេលីតប៊ុនតង់ហើយបង្គោលខៀវបាននៅវ៉ានីបាទប្រមិត្តបាទទឹកទី1បងប្អូនបាទច្លងគាត់ឆ្វេងមកពីលីតប៊ុនតង់បាទមកពូក្រហមទាត់សងម៉ាត់ហ្វេសដាំពីលីតប៊ុនតង់បាទបាទគូនេះប្រភេទ3វេគីឡូ51គីឡូក្រាមមកប្រមិត្តបាទចន្ទរឹកលៀមម៉ាត់ឆ្វេងមកពីលីតប៊ុនតង់ម៉ាត់ស្ដាំសងពីនៅវ៉ានីបាទត្រូវឥសីចាក់ជើងក្រោមពីលីតប៊ុនតង់បាទតែអត់ត្រូវទេបាទប្រមិត្តបាទតូរីមៀលតត់ឆ្វេងម៉ាត់ឆ្វេងខាងលើតត់ឆ្វេងបាទពីគោលក្រោមបាទបាទចាក់ទុកម៉ាត់ឆ្វេងម៉ាត់ស្ដាំពីបាទលីតប៊ុនតង់ឆាក់មួយវិញសងពីបាននៅវ៉ានីបាទប្រមិត្តគូនេះប្រតិគីឡូ51បាទចង្គង់ពីមង្គលក្រមចង្គង់ពីមង្គលក្រមបាទចង្គង់ពីមង្គលក្រមបាទបាទលោកបញ្ញាដាល់ញើចេញគ្នាបាទលីតប៊ុនតង់មង្គលក្រមចាប់ព្រាកដួលបាត់ទៅហើយបាទប្រមិត្តបាទលីតប៊ុនតង់ជីឡាចោជាតូរីមៀលពីនៅវ៉ានីមកគូម៉ាត់ឆ្វេងខាងលើពីចង្គង់ពីបាទលីតប៊ុនតង់យកមកចង្គង់ធ្ងន់ធ្ងន់មែនទេមកប្រមិត្តបាទជាក់មួយជាក់សងបាទឆ្លោឆ្លោចោះឆ្លោឡើងគូនេះគិតស្រាលទេបាទប្រមិត្តហើយនេះលហានហូតមែនតើមកប្រមិត្តបាទចន្ទរីមៀទីមង្គលគៀវនៅវ៉ានីទាត់ឆ្វេងខាងលើម៉ាត់ឆ្វេងទីមង្គលក្រមបាទមង្គលក្រមស៊ីយាមាចោជាក់ចន្ទរីមៀទីមង្គលក្រមកែងបាទប្រមិត្តទាត់ឆ្វេងទាត់ឆ្វេងបាទរត់ទៅមកបាទច្លោពីក្រុមបាទចាក់តូរីមីមួយបាទចប់ទឹកបាទទឹកទី2ឲ្យបងប្អូនបាទច្លោចុះច្លោឡើងបាទគាត់ឆ្វេងជើងតែអត់ចូលច្លោឆ្វេងពីមកគីវបាទចង្គង់ពីមង្គលក្រមចង្គង់ពីមង្គលក្រមចង្គង់បាទចង្គង់បាទចង្គង់សងបាទអូយ៉ាងមិនចេះបាទសម្រួលបន្តិចបាទប្រិមិត្តបាទមង្គលតោម៉ាត់ឆ្វេងម៉ាត់ឆ្វេងបាទចង្គង់ពីមង្គលក្រមបាទចង្គង់ពីមង្គលក្រមគាត់ឆ្វេងគាត់ឆ្វេងសងទៅមកបាទតូរីមៀម៉ាត់ឆ្វេងតែអត់ចូលពីមង្គលគៀវចង្គង់ពីនោះបាទប្រិមិត្តមួយហើយយកបាទមួយចង្គង់ណែណាស់បាទប្រិមិត្ត4 5 6 7
8បាទបង្កពួកបន្ទោធាក់មួយចង្គង់មួយទៀតបាទទៅបាត់ហើយបាទប្រមុតចង្គង់នេះមែនណាស់បាទប្រមុតអាយូយចប់សពគ្រប់បារីប្រយបាទប្រមុតបាទសូមអរគុណបាទបងប្អូនវីដេអូនេះមានតែប៉ុណ្ណឹងទេបាទបងប្អូនបើសិនជាមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយបាទសូមមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទបងបាទសូមអរគុណ